ពលករមីយ៉ាន់ម៉ាដែលជាប់ពន្ធនាគារបង្ហាញពីទុក្ខលំបាករបស់ពួកគេ គណៈកម្មការរងចាំមីយ៉ាន់ម៉ាមួយចំនួនធំនៅគុនគីយុនប្រទេសចិននៃចិត្តព្រំដែនមីយ៉ាន់ម៉ាទទួលរងនូវលក្ខខណ្ឌការងារដ៏ឃោឃៅនិងអំពើអមនុស្សធម៌ពីសំណាក់នយោជៈចួកចិនអាញាធិរអាញាធិរក្រុងភីកាំងបានចាប់ខ្លួនពលកីមួយចំនួនធំដាក់ពន្ធនាគារចិនសម្រាប់រយៈពេលយូរឆ្នាំដោយបដិសេធមិនឲ្យពួកគេតវ៉ាទៅកាន់គ្រោះសារបស់ពលកីនោះទេអ្នកដែលត្រូវបានដោះលែងមួយចំនួនបានបញ្ជាក់ថាពលកីត្រូវបានរងអំពើប្រេយ្វសាយនៅក្នុងពន្ធនាគារហើយអាញាធិរបានរឹបអូសទ្រពសម្បត្តិរបស់ មួយចំនួនคล้ายទីកាន់ទីព្រះឯកសារព័ត៌មាន A24 ជនក្នុងក្រុមម្នាក់នៅក្នុងចំណោមជនគ្រូដែលត្រូវបានឃុំឃាំងនៅប្រទេសចិនបានបញ្យលពីកាលៈទេសៈនៃការចាប់ខ្លួនគណៈដែរពួកគាត់កំពុងទៅវិសមកាលនៅងុនគីយ៉ានពួកយើងបានសម្ដេចពួកយើងបានសម្រាប់ពីថ្ងៃដូច្នេះហើយយើងទៅលេងទីក្រុងងុនគីយ៉ានសម្រាប់វិសមកាលពួកយើងត្រូវបានចាប់ខ្លួននៅតាមផ្លូវត្រឡប់មកផ្ទះពីងុនគីយ៉ានត្រូវបានចាប់ខ្លួនមុនពេលដែលមកដល់ច្រកទ្វារងុនគីយ៉ានព្រីតនេះជារបៀបដែលយើងត្រូវបានចាប់ខ្លួន ពួកយើងត្រូវបានចាប់ឃុំរយៈពេល3ខែសម្តីអតីតអ្នកទោសខ្លាំងឈ្មោះ Ma Piyu ពួកគេខាត់ទុករបស់របរពួកយើងទាំងអស់មាសមួយកាក់លុយមីនម៉ា30ម៉ឺនគិតនិងទូរស័ព្ទដៃមួយផងដែរឲ្យគេមិនប្រកោលរបស់ទាំងនោះមកឲ្យពួកយើងវិញទេ ពេលខ្ញុំចាញ់ពីមន្តីខុំខៀងគេប្រកួតតាមទូរស័ព្ទដៃមកអោខ្ញុំវិញដូច្នោះខ្ញុំទទួលមកប្រតិភូមិយមារវិញដោយគ្មានរបររបពីក្រៅទូរស័ព្ទដៃរបស់ខ្ញុំហើយពួកគេតាមដានខ្ញុំទៅដល់ព្រំដែនគេបានបន្ថែមទៅនោះទៀតទន្ទឹមនឹងនេះជួនក្នុងក្រមម្នាក់បានប្រាប់ដល់ទីភ្នាក់ងារពីរបៀបដែលពួកគេត្រូវបានបញ្ឆោតដោយការផ្សព្វផ្សាយពាណិជ្ជកម្មមិនពិតពេលដែលគេកំពុងតែស្វែងរកការងារនៅក្នុងប្រទេសចិនពួកគេបានប្រកាសពីតំណែងទំនេរដោយជឿយើងអាចទទួលបានការងារនៅក្នុងប្រទេសចិនហើយយើងត្រូវធ្វើការនៅក្នុង ក្រុមហ៊ុននឹងរងចាក់ប៉ុន្តែតាមពិតទៅវាមិនដូចជាការប្រកាសនោះទេយើងត្រូវធ្វើស្រាវជ្រាវចំពោះនឹងដឹកនាំហើយការងាររោងជាងខ្ញុំគូនិយាយយ៉ាងម៉េចទៅការងាររោងជាងគឺជាកន្លែងដែលគេចិញ្ចឹមសត្វដូចជាសត្វជ្រូកការងាររោងជាងចិញ្ចឹមសត្វ គេដាក់យើងនៅក្នុងរងជើងនោះហើយប្រាប់យើងឲ្យមើលថែស័ក្តិរបស់ពួកគេហើយម៉ាងធ្វើការក៏មិនខុសពីការប្រកាសជ្រើសរើសបុគ្គលិកនោះដែរហើយគេក៏ថានឹងផ្តល់តម្លាញស្នាក់នៅទាំងអស់ប៉ុន្តែទៅដល់ទីនោះគេឲ្យចំណ័យពួកយើងដល់គ្មានការគោរពពីជាមនុស្សរបស់យើងនៅទីមួយទៀតគឺគេមើលងាយយើងដោយជាគេប្រព្រឹត្តចំពោះពួកយើងខុសពីគ្នារបស់ពួកគេ NATO បញ្ជូនកងទ័ពជំនួយគណៈអាមេរិកកំពុងពិចារណាបញ្ជូនកងទ័ពដែលស្របពេលមានភាពតានតឹងជាមួយអ៊ុយក្រែនអង្គការ NATO បាននិយាយការិយាល័យថ្ងៃច័ន្ទទី24ខែមករាថាខ្លួនកំពុងដាក់កម្លាំងឲ្យប្រុងជើងការនឹងពង្រឹងអឺរ៉ុបខាងកើតជាមួយនឹងនីវីនិងយុនហោះចម្បាំងបន្ទាយទៀតនៅក្នុងអ្វីដែលរុស្ស៊ីបានថ្កោលទោសថាជារោគចក្រ របស់លោកខាំងលិចនៅក្នុងការឆ្លើយតបទៅនឹងការបង្កើនកងតបរបស់ខ្លួននៅតាមព្រំដែនអ៊ុយក្រែនក្រសួងការបរទេសអាមេរិកនៅទីក្រុងវ៉ាស៊ីនតោនបាននិយាយថាទាហានអាមេរិកប្រហែល8500នាក់ត្រូវបានដាក់ឲ្យប្រុងជើងការខ្ពស់ហើយកំពុងរងចាំប័ណ្ណបញ្ជាដើម្បីដាក់ពង្រាយនៅក្នុងតំបន់ប្រសិនបើរុស្ស៊ីឈ្លានពានអ៊ុយក្រែន ភាពតានតឹងបានកើតឡើងគួបបន្ទាប់ពីរុស្ស៊ីបានប្រមោះផ្ដុំកងទ័ពប្រមាណ100000នាក់នៅជិតព្រំដែនប្រទេសជិតខាងរបស់ខ្លួនជុំវិញអ៊ុយក្រែនជាមួយនឹងកងកម្លាំងពិភាកខាងជើងខាងកើតនិងខាងត្បូងរុស្ស៊ីបានបកស្រាយថាមិនបានរៀបចំផែនការឆ្លៀនពៀននោះទេហើយទីក្រុងមូស្គូកំពុងលើកឡើងនៅហេតុផលនៃការឆ្លើយតបរបស់លោកខាងលិចជាផុសតាំងថារុស្ស៊ីគឺជាកោដៅមិនមែនជាអ្នកញញងឲ្យមានការឆ្លៀនពៀននោះទេប្រធានាធិបតីโจ Biden ដែរកំពុងជំរុញឲ្យ មានការចូលរួមឆ្លងសមុទ្រអាតឡង់ទិកបានធ្វើការហៅប្រជុំតាមវីដេអូរយៈពេ80នាទីជាមួយមេដឹកនាំអឺរ៉ុបមួយចំនួនការពីថ្ងៃច័ន្ទចេញពីប៊ុនតូបស្ថានភាពរបស់សេដ្ឋវិមានដើម្បីពិភាក្សាអំពីវិបត្តិអ៊ុយក្រែនលោក Biden បានប្រាប់អ្នកយកសារព័ត៌មានថាខ្ញុំបានពិភាក្សាកិច្ចប្រជុំល្អណាស់ជាមួយអឺរ៉ុបដែលរួមមានមេដឹកនាំនៅប្រទេសអាលម៉ង់បារាំងអ៊ីតាលីអង់គ្លេសនិងប៉ូឡូញលោកបាននិយាយទីថាមានការមូលមតិគ្នាទាំងស្រុងសេចក្តីថ្លែងការណ៍ បសាតវិមាននិយាយថាក្រុមមេដឹកនាំប <caring> <t> ានពិភាក្សាលើកិច្ចខិតខំប្រឹងប្រែងរួមគ្នារបស់ពួកគេដើម្បីទប់ស្កាត់ការឈ្លានពានរបស់រុស្ស៊ីបន្តបន្ថែមទៀតប្រឆាំងទៅនឹងអ៊ុយក្រែនរួមទាំងការត្រៀមរៀបចំដាក់នៅ ផលវិបាកដល់ធំនឹងការខាត់បងសេដ្ឋកិច្ចធ្ងន់ធ្ងរទៅលើរុស្ស៊ីដើម្បីសកម្មភាពបែបនេះក៏ដូចជាការពង្រឹងសន្តិសុខនៅបែកខាងកើតរបស់ NATO ដោយស្វាកគមចំពោះការដាក់ពងរាយជាបន្តបន្ទាប់ដែលបានប្រកាសដោយសមាជិកសម្ព័ន្ធ NATO ក្នុងប៉ុន្មានថ្ងៃថ្មីៗនេះគណៈលេខាធិការ Jen Scottberg មុននេះបាននិយាយថា NATO នឹងចាត់វិធានការចាំបាច់ទាំងអស់លោកស្គូលធីបឺកបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយថាលោកនឹងឆ្លើយតបជំន िक्त ចំពោះការថយចុះជាមួយនឹងបរិយាកាសសន្តិសុខរបស់យើងរួមទាំងតាមរយៈការពង្រឹងការកាពីរួមរបស់យើងលោកបានប្រាប់សន្និសីទសារព័ត៌មានថាវត្តមានដែលបានពង្រឹងនៅផ្នែកខាងការរបស់អង្គការ NATO ក៏អាចរួមបញ្ចូលផងដែរនឹងការដាក់ពង្រាយក្រុមសមរភូមិនៅភ្នាក់អាខេនៃសម្ព័ន្ធមិត្តរ ហូតតាល់តែដល់ពេលនេះអង្គការ NATO មានកងទ័ពប្រហារ4000នាក់នៅក្នុងកងវិរៈសេនាតូចចម្រុះជាតិសាសនានៅក្នុងប្រទេសអេស្តូនីលីទុយានីឡេតូនីនិងប៉ូឡូនដែលគ្រប់គ្រងដោយរដ្ឋក្រសិយ៍ខែលការពារដែនអាកាសនិងអង្គភាពស៊ើបអង្កេតនិងខ្លព័រ មន្ត្រីអាមេរិកបាននិយាយថាមន្ត្រីបញ្ញាកោនកំពុងបង្ហើយកិច្ចខិតខំប្រឹងប្រែងដើម្បីកំណត់អត្តសញ្ញាណអង្គភិបជាលក្ខណៈដែលខ្លួនបានដាក់ពង្រាយទៅកាន់ផ្នែកខាងការរបស់អង្គការ NATO មន្ត្រីម្នាក់បាននិយាយថាទាហានរហូតដល់ទៅ5000នាក់អាចត្រូវបានដាក់ពង្រាយគណៈដែលអ្នកការទូត NATO ម្នាក់បាននិយាយថាទីក្រុងវ៉ាស៊ីនតោនកំពុងពិចារណាផ្ទេះបន្តិចម្ដងៗនៅកងទ័ពមួយចំនួនដែលឈរជើងនៅអឺរ៉ុបខាងលិចទៅកាន់អឺរ៉ុបខាងកើតក្នុងប្រមាណសប្តាហ៍ខាង មកនេះអង្គការ NATO បាននិយាយថាប្រទេស Denmark, Spain, Barrang និង Holland សុទ្ធតែមានផ្នែកការឬពិចារណាក្នុងការបញ្ជូនកងទ័ពយន្តហោះឬនាវាទៅកាន់អឺរ៉ុបខាងកើតអ៊ុយក្រែនមានព្រមប្រទល់ជាប់នឹងប្រទេសចំនួន4របស់អង្គការ NATO គឺ Poland, Slovakia, Hungary និង Romania មន្ត្រី Poland ម្នាក់បាននិយាយថាទីក្រុង Warsaw និងគាំទ្របន្តក្នុងការបញ្ជូនទ័ពទៅអ៊ុយក្រែន Tuy nhiên là đam ẩm nạnh này, bố kỳ nạp phá dầu. កាលពីថ្ងៃច័ន្ទទី24ខែមករាតាហាននៅប្រទេសបូគីណា ፋ ហ្សូបានប្រកាសតាមគន្លាក់ទ្រទោះរដ្ឋថាពួកគេបានដណ្ដើមអំណាចនៅក្នុងប្រទេសអាហ្វ្រិកខាលិចមួយនេះបន្ទាប់ពីមានការបះបោចជំវិញប្រជាជាតិរបស់ប្រធានាធិបតីស៊ីវលនៅក្នុងការទប់ស្កាត់ការបះបោចអ៊ីស្លាមមន្ត្រីជាន់ខ្ពស់ម្នាក់បានប្រកាសពីការឈួររដ្ឋធម្មនុញ្ញការរំលាយរដ្ឋាភិបាលនិងសភានិងការបិទព្រំដែនរបស់ប្រទេសចាប់ពីពេលកំណត់អត្រីតថ្ងៃច័ន្ទនេះយោងតាមការឲ្យដឹងពីសេចក្តីថ្លែងការណ៍ដែលបានចុះហត្ថលេខាដោយរដ្ឋសនីឯកហូលហងរី Jandauka Damiba លោកបាននិយាយថាចលនាស្នេហាជាតិថ្មីសម្រាប់ការអភិរិយនឹងការស្ដារឡើងវិញនិងការបង្កើតសណ្ដាប់ធ្នាប់រដ្ឋធម្មនុញ្ញឡើងវិញនៅក្នុងរយៈពេលសមហេតុផលដោយបន្ថែមថាបំរំកូចោរ៉ូដេត្រីនៅទូតទាំងប្រទេសនឹងត្រូវអនុវត្តមនុស្សរាប់រយនាក់បានប្រមូលផ្តុំគ្នាដើម្បីអបអរសាទររដ្ឋប្រហារយុធធាននៅទីក្រុងអាកានូគូ ហើយស្វាគមន៍ទៅហ៊ានជាមួយនឹងការចុចស៊ីផ្លេនិងក្រវីតុងជិនកាលពីប្រកថ្ងៃច័ន្ទមហាអំណាចអាហ្វ្រិកនិងលោកខឹងលិចបានបរិຫານនៅអ្វីដែលពួកគេហៅថារដ្ឋប្រហារហើយសភីអឺរ៉ុបបានទៀមទីឲ្យដោះលែងជាបន្តនៅប្រធានាធិបតីរ៉ូចម៉ាគ្រីស្ទៀនកាបូរេសារដ្ឋអាមេរិកក៏បានអំពាវនាវឲ្យដោះលែងលោកកាបូរេនឹងជុំវិញសមាជិកនៃកងកម្លាំងសន្តិសុខឲ្យគោរពរដ្ឋធម្មនុញ្ញរបស់បូគីណាហ្វាសូនឹងការដឹកនាំរបស់ស៊ីវិលផងដែរប្រមុខអង្គការសហប្រជាជាតិលោក Antonio Gutierrez បាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយថាលោក កាតុចយ៉ាងដាច់អហង្ការចំពោះការប៉ាន់ពងជម្លោះកាន់កាប់រដ្ឋាភិបាលដោយកម្លាំងប្រដាប់អាវុធដែលហើយប្រតិការនេះថាជារដ្ឋប្រហារបន្ទាប់ពីមានរបាយការណ៍មួយផ្ទុយគ្នាជំវិញកលលក្ខណ៍ខ្លួនរបស់លោក Gabore ប្រធានគនយោបាយការបរទេសរបស់ Joseph Borrell ប្រធានបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយថាឥឡូវនេះយើងដឹងថាប្រធានធិបតី Bokare កំពុងតែនៅពីក្រោយការគ្រប់គ្រងរបស់យោធាលោកបានហើយស្ថានភាពនេះគួរឲ្យព្រួយបារម្ភជាខ្លាំង ទីហេរអមរិក7អ្នករងរបួសក្នុងឧបតិវហេតុចោះចោតយន្តហោះ F35 លើនាវាផ្ទុកយន្តហោះនៅសមុទ្រចិនខាងត្បូងទីហេនជាងទឹកអមរិក7អ្នកបានរងរបួសការ២ថ្ងៃច័ន្ទទី24ខែមករានៅក្រុងឃូធណៈចោះយន្តហោះប្រយុទ្ធ F35C នៅលើនាវាដឹកយន្តហោះមួយនៅក្នុងសមុទ្រចិនខាងត្បូងនេះបាទតាមការប្រកាសរបស់กองទัพចិនឧបតិវហេតុនេះបានកើតឡើងនៅក្នុងពេលយន្តហោះប្រយុទ្ធធុនបំបញ្ាំងកាយ F35C Lining 2បានព្យាយាមចော့ចតនៅលើនាវាផ្ទុកយន្តហោះ USS Cowpenson នៅក្នុងប្រតិបត្តិការហោះហើរធម្មតាអាកាសយានិករបស់យន្តហោះមានសវត្តភាពនិងក្រៅចោះលូតចេញពីយន្តហោះនិងអូថមពេកកច្ចៈ1ត្រូវបានប្រើសម្រាប់ជួយសង្គ្រោះ ជា heen របស់7នាក់ត្រូវបានដឹកទៅកាន់ទីក្រុងမានីលប្រទេសហ្វីលីពីនដែលបជាបាលនិង4នាក់ទៀតត្រូវបានបជាបាលនៅលើនាវាសម ect ានាវា USS 콜윈슨នាវាមួយទៀត USS អប្រាហ៊ីមលិនខល រួមទាំងក្រុមប្រយុទ្ធរបស់វាបានចាប់ផ្ដើមសមយុទ្ធនៅក្នុងសមុទ្រចិនខាងត្បូងកាលពីថ្ងៃអាទិត្យក្រោយពីសមយុទ្ធជាមួយនឹងនាវាកងទ័ពជប៉ុនមួយនៅក្នុងសមុទ្រហ្វីលីពីនកាលពីសប្តាហ៍មុនសូមបញ្ជាក់ថាចំនួនគ្រប់ក្រុងផ្លូវទឹកដ៏សំខាន់នេះជាបញ្ហាមួយក្នុងចំណោមបញ្ហាជាច្រើនដែលកំពុងបង្កភាពតានតឹងរវាង សារអមរិកនឹងចិនមិនអាងជាកម្មសិទ្ធិលើដែនទឹកធំល្វឹងល្វើយនឹងសាំងសុងមូលធនយោធានៅលើកោះក្នុងសមុតចិនខាងត្បូងនីវៀអាមេរិកតែងតែបាក់ចូលទៅកៀកៗកោះដែលកាន់កាប់ដោយចិនដែលបង្កឲ្យចិនខឹងនឹងប្រមានឲ្យចេញចូលងាយយោធាចិនកាលពីសប្តាហ៍មុនបានដេញតាមនឹងប្រមាននីវៀចម្បាំងអាមេរិកមួយគ្រឿងដែលបានចូលដែនទឹកនៅចិត្តប្រជុំកោះ parasail ក្នុងសមុទ្រចិនខាងត្បូងឲ្យថយចិនឆ្ងាយព័រមីនស្ដីពីគ្រោះថ្នាក់លឿននាវាដឹកយន្តហោះអាមេរិកកើតឡើងចំពេលមានការរេកាអំពីយន្តហោះចម្បាំងចិនយ៉ាងច្រើនបានហោះចូលទៅក្នុងដែនអាកាសរបស់ខ្លួនក្បែរកោះប្រតាស្នៅខាងជើងនៃសមុទ្រចិនខាងត្បូងបានលោកដូចស្រីដែលនាងកញ្ញាប្រិមិត្តបងប្អូនជាទីមេត្រីឥឡូវនេះខ្ញុំបាទនឹងធ្វើការណែនាំជូនអំពីរបៀបនៃការជួយចូលទៅកັນ link description របស់ក្រុមការងារវាយ ជាជាជំនាញដំបងលោកលោកស្រីនិងកញ្ញាគ្រាន់តែចូលទៅកាន់ YouTube បន្តទៅចូល YouTube ហើយលោកអ្នកចូលទៅកន្លែង Search ហើយលោកអ្នកវាយអក្សរដៃសរសេរឈ្មោះថាសំនាងសក់ដែលមានអក្សរ S O M N A N G - clear S O K ហើយលោកអ្នក Search នៅកន្លែងសញ្ញា Search មួយនេះបន្ទាប់មកវានឹងលោតចូលទៅក្នុង Channel បន្ទាប់មកទៀតលោកស្រីអ្នកកញ្ញាចូលនៅក្នុង Channel មួយនេះ នឹងចូលហើយចុចសញ្ញាព្រួយនៅក្នុងបានបង្ហាញជູ່នេះនោះនឹងលោតចូលទៅក្នុង link នេះគឺជា link ហើយលោកអ្នកចុចកន្លែងនេះទៅគឺមាន link ជាច្រើមផ្សេងទៀតដែលដាក់ចំណងជើងជាភាសាខ្មែរដូចជាបើព័ត៌មានជាតិចុចកន្លែងនេះមកបើគឺឃើញនៅព្រឹត្តិការណ៍ព័ត៌មានជាតិហើយលោកអ្នកចូលចុចជៀវហើយនឹងចុចសញ្ញារុកកណ្ដឹងលោកលោកស្រីនិងកញ្ញានឹងទទួលបាននៅវីដេអូទាំងអស់នោះហើយសូមបញ្ជាក់ផងដែរថាមិនមែនមានវីដេអូប៉ុណ្ណឹងនោះទេ គឺមានចលនជាងនឹងតទៅទៀតលោកលោកស្រីអ្នកកញ្ញាបានអាចចុចសាយយឺថ្មីហៅជ្រើរើនៅចំណងជើងជាភាសាខ្មែរហើយคําមុខជាភាសាអង់គ្លេសនោះគឺជាលਿੰកលោកអ្នកចុចចូលទៅនឹងអលនចូលទៅក្នុងទូរស័ព្ទដៃរបស់លោកអ្នកចូលទៅកាន់ឆាណែលថ្មីមួយទៀតហើយអរគុណមែនតនចំពោះការគ្រប់តស្រមគុណសូមជម្រាបលា